ទ្វារមូលដែកអ៊ីណុកញោមទ្វាររ៉ូតទ្វាសវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រទ្វារមូលនិងម៉ូទ័រទ្វារបងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងប្រព័ន្ធ 010 និង 0698 2008